បងអូស្អាតដល់ថ្ងៃហ្នឹង This is not a love song. អើយប្រពន្ធបងស្អាតមែនហ្នឹងឡើងហៀទឹកមាត់ហ្មងណា អូយគួរឲ្យស្រឡាញ់អត់ចោ ស្រឡាញ់ខ្លាំងណាស់អូនអើយលោកឯងមើលអី យី មើលអី ខ្ញុំមើលផ្លូវ លោកឯងមើលផ្លូវឬមួយក៏មើលផ្លូវ ខ្ញុំមើលផ្លូវ អូផ្លូវនេះហ៎បងងើបណែផ្លូវប្រពន្ធខ្ញុំមិនមែនផ្លូវមន់សម្រាប់ឲ្យលោកឯងមើលឲ្យលោកឯងស៊ីតាមចិត្តទេណា ហើយបើមិនចង់ឲ្យគេមើលទេកុំយកមកសាធារណៈប៊ូទិកហ៎ ណែ ហ៎ លោកឯងនិយាយយូរទៅដូចធ្ងន់ទៅធ្ងន់ទៅឯនេះ អីធ្ងន់ស្អី អី ណែពាក់អាវធំឲ្យវាសមជាមួយនឹងអ្នកពាក់អាវធំផង អើធំហើយវាមិន កុំអារបៀបពាក់អាវធំឲ្យប៉ុន្តែខួរវាទូចប៉ុណ្នេះយល់ទេនិយាយអីឲ្យវាឆ្លងកាត់ខួរផងយល់ទេ អើ ខ្ញុំឲ្យប្រពន្ធខ្ញុំស្លៀកពាក់ស៊ីស៊ីរបៀបនេះ អើ គឺខ្ញុំចូលចិត្ត អើខ្ញុំចូលចិត្តដែរវាមិន ជួយ អីជួយមិន អត់មានសើចទេណា អីអត់មានសើច ខ្ញុំមានសើចជាមួយលោកឯងទេ អីខ្ញុំមិនសើចទេ ពុនខ្ញុំខ្ញុំប្រាប់ឲ្យហើយ អើមានណាថាពុនខ្ញុំ ពុនខ្ញុំស្លៀកពាក់ស្អាតបានរបៀបហ្នឹងគឺបញ្ជាក់ពីសមត្ថភាពប្តីយល់ទេ អើអូល្អអានេះសមត្ថភាពប្តីវា OK OK អានេះនៅទាំងឲ្យប្រពន្ធវាដើរស្រាតទេយ៉ា ណែខ្ញុំអត់មានបានលេងកំប្លែងជាមួយអត់មានមិនសើចមួយខ្ញុំទេណា អីខ្ញុំមិនសើចសើចម្នាក់ឯងបាទ ពីអាប៉ែនេះយូរយូរទៅដល់មិនទេនេះ ងប់ចិត្ត ហើយអនឯងក៏អញ្ចឹងដែរប្តីធ្វើការមុខមាត់ប៉ុណ្ណាណីហើយស្លៀកពាក់អញ្ចឹងហើយប្រុសដតីគេមើលហើយបងនៅវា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 ក្រមទ្រូងហ្មងឥឡូវឥឡូវទៅដូរដូរចេញហ្មងបងអត់ចង់អត់ចង់មានចំនួនជាមួយអ្នកណាផ្សេងទេ អូនបាំងចិត្តទេចា បាំងចិត្តប៉ុន្តែនេះប៉ុន្តែនេះឥឡូវធ្វើម៉េច ឆ្ងល់ដែរការងារឲ្យធ្វើតែប៉ុណ្្នឹងធ្វើមិនបានម្នាក់ម្នាក់បើថាធ្វើមិនបានទេដេញចោលអស់ហ្មងណា អាឆ្លើយ ហើយថែមមិនមកអោបតែកន្លែងហ្នឹងចឹង នេះបើមិនឲ្យបងអោបកន្លែងណាអោបកន្លែងណាបងចំណាយលុយតិចណាស់ហើយទម្រាំបានសមិទ្ធផលប៉ុណ្ណឹង ខែងខ្លួនឯងចង់បានភ្នំហ៎ចំណាយលុយតិចទៅ នឹងបានថា តែវាមិន អាមួយអាខ្មៅវាចេះទឹកដាក់បង ចេះតែដល់បងឯងសើមអីចឹង សាំហើយ អញប្រាប់ប៉ះអាណាប៉ះបានប៉ះប្តីអញមែនអញឲ្យស្បៃអញមិនមែនចេញមកសេរីស្ទៀវចោលយល់ទេ អូនមិនស្ទៀវចោលទេអូនស្ទៀវស៊ីលីកូន ណែប្តីកាញ់វាយទេណា ចូលអូនឯងស្ទៀវអីយោអូនឯងមិនស្ទៀវចោលមាន ស្ទៀវដែក អាស្ទៀវដែក មកនាំទៅជួបវាតិច ឥឡូវពាក់ថ្ងៃចុងក្រោយចង់ថតរូបអូនមួយមកចឹងដែរ ថតឲ្យក៏បានដែរមើលទៅទំនងដែរតើនេះ មក iPhone មែន អត់ទេមាន iPhone ទេនេះទូរស័ព្ទ Honor 400អូន អញ្ចឹង អឺការរចនាចេញមកគឺថារូបរាងរបស់វារបៀបគឺថាជ្រុងតនសម័យនិយាយទៅដូចជាមួយនឹងទូរស័ព្ទ iPhone តែម្ដង អូឡយមែន មើលឃើញទេស្អាតអត់ ស្អាតអត់ចុះ ថតរូបរត់តែស្អាត ម៉ែ ហើយអ្វីដែលពិសេសហ่ะពេលដែលយើងថតរូបជាប់ជាមួយអី background អីខាងក្រោយអីហ៎ពេលដែលយើងថតទៅយើងចង់លុបវាគឺលុបបានទៀត ម៉ែលុយ មាន AI eraser អូន វ៉ាវ បើសិនអូម៉ាអូនឯងថតទៅជាប់ជាមួយនឹងមនុស្សអីហ៎គឺលុបមនុស្សខាងក្រោយនឹងបានទៀត ម៉ែ ហើយមិនតែប៉ុណ្ណោះបើសិនជាអូនឯងមានរូបចាស់ចាស់រូបចាស់ចាស់ឬមួយក៏រូបឥឡូវអីជារូបសិលឹកហ៎ហើយអូនឯងចង់នឹងធ្វើឲ្យវាមានចលនាអីហ៎វាមាន AI ដើម្បីយើងយកពីរូបភាពទៅជាវីដេអូបានទៀត អើយលយខ្លាំងមែន អឺមកឥឡូវតន់ចឹងបងថតរូបឲ្យហ្មងអូនឯងទៅកន្លែងនេះហ្នឹងមកសាក់មើលហ្មងទៅមកអឺកាមេរ៉ាវាស្អាតហ្មងនិយាយទៅកាមេរ៉ាកំពូលតែម្ដងអូន OK តោះ1 2 3 1 2 3អ1 2 3 OK ឃើញទេនេះឧទាហរណ៍ថាបើសិនជាវាជាប់រូបឆាត់របៀបនេះឃើញទេ ចា យើងអាចលុបរូបឆាត់នឹងបានទៀត មកផ្លែតបាត់បាត់ អឺ អូ និយាយទៅ AI ហ្នឹងគឺខ្លាំងហ្មងគេដាក់នៅលើទូរស័ព្ទ Honor 400ហ្នឹងកប់សេរីហ្មង អូហើយល្អម៉ងម៉ងហើយស្អាតទៀត អឺ ហើយតម្លៃនេះថ្លៃហ៎បង អត់ថ្លៃទេអូន បាន អានេះបងបងនេះគឺ 256G តម្លៃត្រឹមតែ369ដុល្លារទេ វ៉ា អឺតម្លៃសមរម្យឲ្យកាមេរ៉ាវាច្បាស់ទៀតហើយមិនតែប៉ុណ្ណោះសម្រាប់ 512G តម្លៃត្រឹមតែ399ដុល្លារទេ វ៉ាធូរណាស់ អឺតម្លៃធូរថ្លៃណាស់ ហើយល្អប្រើទៀត ម្ មើ ល៉េះមើលរូបភាពម្ល៉េះសិនណាបងដូចមានអារម្មណ៍ថាឈឺជូននោមម្ល៉េះមើលឃើញពុនស្អាតពេកមានអារម្មណ៍ថាឈឺជូននោម អូស្អីបងឯងណា នឹងមើលរូបភាពហ្នឹងណា តើលឿនណាយ៉ាកញ្ញាអូនទៀត អឺ អើយល្អម៉ងម៉ងនេះអឺ នេះអាអាវខ្មៅនេះ ចែចែងមកបាំងមុខផ្លូវខ្ញុំហើយចែខ្ញុំសុំផ្លូវទៅបន្ទប់ទឹក ហើយមិញមើលអីមិញ ពុទ្ធោខ្ញុំដើរទៅតាមផ្លូវខ្ញុំទៅត្រង់ទៅចែងដើរមកកណ្ដាលមុខខ្ញុំឯងមិនឲ្យខ្ញុំមើលចែឯង យើងនឹងមិនមែនប៉ះប្តីខ្ញុំ អូខ្ញុំមានបានតប៉ះគាត់ទេខ្ញុំគ្រាន់តែជះទឹកដាក់គាត់តា ហ្នឹងឯងចេះទឹកហ្នឹងឯង ហឹមចែវាមើលមុខប្រពន្ធខ្ញុំមិនខ្ញុំជះទឹកដាក់អូ ហើយចុះ មិញយើងមើលគេមកខ្ញុំ ពធហើយនេះចែងកុំចង់ចោតខ្ញុំណានេះយកលុយយកមកដាំងដៃខ្ញុំឲ្យមកចោតខ្ញុំថាចោលប្រយ័ត្នខ្ញុំប្តឹងវិញណាអត់មានមកធ្វើចឹងទេណា ណែចង់និយាយថាប៉ះខ្ញុំប៉ះបានឥឡូវកុំប៉ះប្តីខ្ញុំ អេប៉ះអនឯងកុំឲ្យប៉ះដែរ អត់អត់មិនមែនទេខ្ញុំអត់យល់ទេជាផ្លូវមកខ្ញុំទៅ អត់មានទៅណាយើងចេះទៅដល់ប្តីខ្ញុំមែន អូយចែខ្ញុំសុំទោសចែដែលខ្ញុំចេះទឹកដាក់គាត់ សុំទោសប្តីខ្ញុំ បងឲ្យខ្ញុំសុំទោសបងលើកក្រោយខ្ញុំឈប់ចេះទឹកដាក់បងឯងទៀតហើយបង អើអើមិនអីទេអូនណាហ្នឹងហើយ បាទ ដឹងខុសជាការប្រសើរហើយ បាទ ចុះចុះបងថាអីទេណា យាអាអាមួយនេះនៅក្រោមសម្ពុតពពុតណា អញមិនក្រោមសពុតទេអញក្រោមខោ ម៉េចអត់ចេះនៅប្តីណាទេមកទៀតរីឡ អូ ការងារនឹងធ្វើតែប៉ុណ្្នឹងទៅបានហើយ ហើយទូរស័ព្ទអនឯងដូច iPhone មែន ហឹម iPhone អី ស័ព្ទអីគេ Honor 400 អូ រូបរាងចេញមកគឺថាស្ដើងប៉និតស្អាតខ្លាំងហ្មងបងឃើញអត់រូបរាងគេចេញមកឡើងជ្រុងហ្មងណែ ស្អាតមែនតើ ហើយកាមេរ៉ាគេឡើងធំ អូយធំដូចអនឯងដែរ ណែ ទៅស៊ីគ្នាមួយអនឯងរូបរាងវាស័ក្តិសមមួយអនឯងទូរស័ព្ទហ្នឹង កុំខូចពេកទៅផ្ទះ វ៉ាវបងប្អូនទាំងអស់គ្នាខ្ញុំពេញចិត្តជាមួយនឹងរូបរាងទូរស័ព្ទមួយគ្រឿងនេះតែម្ដងគឺ Honor 400នេះហ៎បងប្អូនរចនាបថរូបរាងបែបប្រណិតនិយមរូបរាងស្ដើងប្រណិតដែលមានជាមួយនៅតួខ្លួនជ្រុងតនសម័យដូចទៅនឹងទូរស័ព្ទ iPhone ដែរណាបងប្អូនហើយបំពាក់នៅជាមួយនឹងកាមេរ៉ាលំដាប់ flagship ដែលមានទំហំទៅដល់200 megapixel ឯណោះហើយមានមុខងារ AI ជាច្រើនដូចជា AI Deepfake Detection ហើយ AI Photo to Video ណាបងប្អូនសម្រាប់មុខងារមួយនេះគឺថាខ្ញុំពេញចិត្តខ្លាំងតែម្ដងព្រោះបើសិនជាបងប្អូនមានរូបភាពចាស់ចាស់ពីក្មេងឬមួយក៏ពីណាពីណីបងប្អូនចង់ឲ្យអឺរូបភាពនឹងក្លាយទៅជាវីដេអូដែលមានចលនាគឺថាចុចតាមមួយផ្លឹបណាគឺថាបានតែម្ដងនិយាយទៅទូរស័ព្ទនេះដាក់ជាមួយនឹង AI Photo to Video នេះគឺថាពេញចិត្តតែម្ដងបងប្អូនចង់ថតឥឡូវឧបមាថាបងប្អូនចង់ថតរូបស្លឹកហើយចង់ឲ្យរូបស្លឹកនឹងក្លាយទៅជាវីដេអូចុចតាមមួយពឹបមកគឺថាមកស្អាតតែម្ដងបងប្អូននិយាយទៅគឺថាកប់សេរីតែម្ដងខ្ញុំពេញចិត្តហើយមិនតែប៉ុណ្ណោះហើយយើងមាន AI ជាច្រើនទៀតដូចជា AI Eraser AI Eraser នេះក៏ខ្ញុំពេញចិត្តដែរគឺថាអាចកាត់រូបភាពនៅកន្លែងណាដែលយើងអត់ពេញចិត្តដូចជា background នៅខាងក្រោយមានជាប់រូបមនុស្សឬមួយក៏ជាប់រូបឆាត់អីចឹងណាបងប្អូនបើអត់ពេញចិត្តយើងអាចគូអាកន្លែងដែលយើងអត់ពេញចិត្តនឹងហើយប្រើ AI Eraser នេះគឺថា the best តែម្ដងធ្វើឲ្យរូបភាពយើងនឹងគឺថាស្អាតត្រូវចិត្តយើងតែម្ដងហើយមិនតែប៉ុណ្ណោះយើងមាន AI Face Tune ជួយឲ្យរូបភាពដែលយើងថតទៅបិទភ្នែកប្រែទៅជាយើងបើកភ្នែកវិញយ៉ាងស្អាតល្អតែម្ដងហើយអ្វីដែលខ្ញុំពេញចិត្តខ្លាំងនោះគឺ AI cut out បងប្អូនបាទគឺយើងអាចកាត់រូបភាពនៅ background ណាដែលបងប្អូនគិតថាបងប្អូនឆ្លៃរូបភាពហ្នឹងប៉ុន្តែ background អត់ឆ្លាញ់បងប្អូនអាចយកទៅដាក់នៅលើ background ថ្មីបានទៀតនិយាយទៅគឺថាងាយស្រួលតែម្ដងចុចតាមមួយផ្លឹបបានតែម្ដងបងប្អូនហើយយើងមាន AI out painting ណាបងប្អូនបើសិនជាបងប្អូនថតប្លង់ណាអត់បានពេញអត់បានស្អាតល្អគឺថាវាអាចជួយបំពេញចន្លោះបានយ៉ាងស្អាតតែម្ដងនិយាយទៅទូរស័ព្ទមួយគ្រឿងនេះមាន AI គ្រប់ប្រភេទតែម្ដងបងប្អូនហើយមិនតែប៉ុណ្ណោះហើយគេបានបំពាក់ជាមួយនឹង chipset ដែលអាចបំពេញនៅការលេងហ្គេមបានយ៉ាង smooth ពិសេសគឺមាននៅ CPU Turbo Game Engine OS Turbo X ដែលជំនួយជាពិសេសដល់ការលេងហ្គេមឲ្យកាន់តែសុក្រិតនិងស្ថិរល្បឿនណាបងប្អូនហើយបើនិយាយពីរឿងថ្មវិញគឺថាលយកប់តែម្ដងដែលបានបំពាក់នៅជាមួយថ្មធំរហូតដល់6000មីលីអំពែកម្លាំងសាកថ្មល្បឿនលឿន80វ៉ាត់ដែលអាចបំពេញតម្រូវការនៅការប្រើប្រាស់របស់អ្នកក្នុងមួយថ្ងៃពេញដោយពុំចាំបាច់សាកថ្មឡើយនិយាយទៅនេះគឺជាទូរស័ព្ទដែលមានកាមេរ៉ា flagship កញ្ចប់ AI យ៉ាងពេញលេញរូបរាងស្រស់ស្អាតបែបទាន់សម័យជាមួយនឹងអេក្រង់ភ្លឺច្បាស់តាន់ជាងមុនផ្កាយ5ធន់នឹងទឹកទំហំថ្មធំ6000មីលីអំពែសាកម្ដងប្រើមួយថ្ងៃពេញជាមួយនឹង RAM ធំ 24GB memory 256GB gaming chipset GPU Turbo Game Engine ជំនួយការលេងហ្គេមសាកថ្មចូលវិញល្បឿនលឿន80វ៉ាត់អេក្រង់ AMOLED មានពណ៌ដិតស្រស់និងអាចការពារភ្នែកលេខ1 3840 Hz PWM ដែលទាំងអស់នេះគឺមាននៅក្នុង Honor X400 តែមួយគត់សម្រាប់ Honor 400គឺមានពីរជម្រើសគឺ memory 256GB មានតម្លៃ369ដុល្លារហើយសម្រាប់ memory 512GB គឺមានតម្លៃ399ដុល្លារហើយមិនតែប៉ុណ្ណោះហាគឺមានកាដូថែមជូនដល់អស្ចារ្យទៀតគឺ Honor Watch 2i តម្លៃ99ដុល្លារបូកជាមួយនឹង case screen 11ដុល្លារសរុបទាំងអស់គឺ110ដុល្លារណាបងប្អូនកាដូដែលគេថែមជូនគឺមានតម្លៃសរុប110ដុល្លារវ៉ាវលយមែនទែនអញ្ចឹងបងប្អូននៅចាំនរណាទៀតបើសិនជាចង់បានទូរស័ព្ទដែលស្អាតហើយខ្លាំងបែបនេះគឺកុំភ្លេចណាទូរស័ព្ទ Honor 400នេះគឺកប់សេរីតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានឬមួយក៏ចង់សាកសួរព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាម page ផ្លូវការនៅខាងក្រោមនេះ។